ខ្ញុំបានប្រាប់គ្រួសារខ្ញុំហើយថាខ្ញុំនេះរៀនធ្វើម្ហូបអត់សូវចេះទេចេះអាម្ហូបក្រោយហ្នឹងប៉ុន្តែអាម្ហូបចាស់ចាស់គឺភ្លេចអស់ហើយហើយឥឡូវហ្នឹងធ្វើមិននេះនៅសុកសុកមកសនំពឲ្យធ្វើអាម៉ុកឲ្យញ៉ាំចង់ញ៉ាំឡើងសិតតែម្ហូបតំណាងជាតិឲ្យប្រពន្ធនេះតែហាន់បន្លែហាន់មិនទាន់ត្រង់ផងនៅឆ្លៀតមកប្រាប់ទៀតថាបងដឹងថាឯងអាចធ្វើបានអញ្ចឹងទាំងអស់គ្នាខ្ញុំមានតែសាកនឹងឯងមកនេះគឺជាវគ្គទី4រៀនធ្វើម្ហូបឲ្យប្តីខ្ញុំញ៉ាំ ទាំងអស់គ្នាកុំឲ្យថារាល់ដងអ្នកកំងម្ហូបហើយប្រើខ្ញុំតែឯងពេកឥឡូវខ្ញុំអូសគ្រួសារខ្ញុំទៅជាមួយឲ្យជួនខ្ញុំទៅសាកំងម្ហូបអីគេមុនហ្នឹងមកប្រាប់មក កំងម្ហូបអាម៉ុកអាម៉ុកសាច់មាន់ អត់ចេះ សាច់មាន់ សូវអត់សូវចេះញ៉ាំសាច់ត្រីអញ្ចឹងទៅខ្ញុំដូរទៅជាអាម៉ុកសាច់ទ្រូងមាន់ខ្ញុំឃើញនៅក្នុង YouTube គេធ្វើបាន YouTube ទៀត OK តោះទៅសាសិន កំពុងតែតាមផ្លូវទៅផ្សារទាំងអស់គ្នាជ្រុលជាថ្ងៃហ្នឹងគ្រួសារខ្ញុំគាត់តនេហើយឲ្យនៅផ្ទះធ្វើអីអូសមកជាមួយឲ្យដឹងពីទុកលំបាករបស់ប្រពន្ធម្ដង ឥឡូវអូនឲ្យមកអ្នកទិញគ្រឿងវិញ អូអត់ចេះទេដឹងថាត្រូវធ្វើម្ហូបអីតែគ្រាន់តែថាអត់ដឹងថា ទិញគ្រឿង ទិញគ្រឿងអី តែដល់នេះរាល់ដងខ្ញុំទៅទិញនៅ Aeon 3តែថ្ងៃនេះចង់មកជីបម៉ងម្ដងខ្ញុំមាន recipe ខ្ញុំនៅនេះហើយខ្ញុំត្រូវទិញស្លឹកចេកស្លឹកខាត់ណាធំមាត់អីណាតែឥឡូវអត់ដឹងស្លឹកហ្នឹងរូបរាងមិន វាធ្លាប់តែហូបអត់ដែលធ្លាប់ធ្វើដល់ពេលអញ្ចឹងអត់ដឹងស្លឹកខាត់ណារូបរាងមិនទេអញ្ចឹងទៅក៏មករកម្ទេសរំដេងល្មៀតអីអញ្ចឹងសិនឥឡូវមករកខ្ទឹមម្ដង អាហ្នឹងគេមានអាជីអត់ អត់សូវដឹងទេ និយាយពីថាតាំងប្តីតាំងប្រពន្ធហ្មងខ្ទឹមក្រហមអាតូចៗនៅនឹងមុខនឹងឯងប៉ុន្តែអត់មើលទេគេថាបើសិនជាពោះវិញចឹកបាត់ឯណាហើយប្តីខ្ញុំក៏អត់ស្គាល់ដែរចប់ហ្មង ទុំតែជើងហ្នឹងឯងខ្ញុំមកមួយហើយខ្ញុំគិតថាខ្ញុំដឹងពីសកម្មភាពថតពីខាងក្រោយតែមានអ្នកណាហៅខ្ញុំមកប្រើតើ ដឹងហៅមកប្រើឬហៅមកអីទាំងអស់គ្នាសួរអីក៏អត់ចេះសួរអីក៏អត់ដឹងដែរអត់មានណាគេជួយយឹតយោងណាគេសោះគឺទៅទាំងពីរឥឡូវនេះបានឃើញបងស្រីនៅហ្នឹងក៏សួរគាត់ពីស្លឹកខាត់ណានេះ អឺតែឈប់អាស្លឹកហ្នឹងអូនឃើញនៅក្នុង YouTube ដូចមិនមែនរូបរាងអញ្ចឹងអរគុណច្រើនបងហ្នឹងហើយត្រូវហើយគេយកស្លឹកហ្នឹងត្រូវអត់គេអត់មានលក់តែស្លឹកតទេអញ្ចឹងយើងទិញទាំងគោលទៅហើយយើងកាត់យកតែស្លឹកអឺឆ្លាត ឥឡូវនេះគឺខ្ញុំបានគ្រឿងដូចជាក្រូចឆ្មាគល់លខៃប៉ុន្តែអាមុខមានដាក់ក្រូចឆ្មាណាខ្ញុំទិញក្រូចឆ្មាទៅអីអត់ដឹងទេទាំងអស់គ្នាពេលហ្នឹងហើយនេះបានសាច់មាន់ហើយមកយើងបន្តដំណើរទៅមុខទៀតមានបញ្ហាមួយហើយព្រោះដោយសារនៅហ្នឹងអត់មានម្ទេសឆ្អើទេខ្ញុំមកខំទៅ search រូបប្រាប់ប្តីខ្ញុំថាចេះនេះម្ទេសឆ្អើរូបរាងអញ្ចឹងជួយដើររកតិចមកចាគឺថាលោកប្តីហ្នឹងសំបីតែម្ទេសឆ្អើក៏អត់ស្គាល់ដែរ មានម្ដងណាដែលមកសាអត់សួរគេទិញខ្លួនឯងបានអត់យើងយកធ្វើម្ហូបហ៎បងតែអានេះមកទេទួយទួយវិញហ៎បង OK អរគុណច្រើនបងអូនតែសួរម៉ាក់សិន អញ្ចឹងដោយសារតែគ្រឿងខ្លះនៅផ្សារទំនើបអត់មានអញ្ចឹងខ្ញុំត្រូវទៅផ្សារត្រីដើម្បីរកមើលបន្ថែមទៀត អ្នកនរគ្នាអញ្ចឹងដោយសារខ្ញុំត្រូវមករកស្លឹកចេកម្ទេសឆ្អើជាមួយនឹងអីគេមិញខ្ទិះដូងអញ្ចឹងដោយសារនៅផ្សារមិញអត់មានអញ្ចឹងខ្ញុំត្រូវមករកនៅនេះមកតង់ទៀត មូលហេតុដែលទាំងអស់គ្នាអត់ដែលឃើញខ្ញុំមកទិញនៅផ្សារត្រីហ្នឹងគឺខ្ញុំខ្លាចគេខ្ញុំអត់សូវហ៊ាននិយាយទេ បងតិច បានឃើញស្រាប់អញ្ចឹងគឺអដេអដបអដេអដបហើយពួកគាត់អត់មានធ្វើអីខ្ញុំទេគឺខ្ញុំខ្លាចខ្លួនឯងហ្មងអញ្ចឹងរបស់ចុងក្រោយគេដែលខ្ញុំមកទិញហ្នឹងគឺស្លឹកចេកស្លឹកចេកនៅផ្សារនេះអត់មានលក់ទេហើយខ្ញុំអត់ដឹងទៅរកនៅណាក៏ខ្ញុំសុំចែកពីពូហ្មង រកស្លឹកចេកបានហើយមិញហ្នឹងឃើញពូគាត់លក់ផ្លែឈើហើយគាត់ដាក់ថតផ្លែឈើគាត់ទៅសុំចែកគាត់ចាំយកទៅលាងឲ្យស្អាតបើគាត់នៅថ្មីដែរតែគាត់ទិញគេមកដែរ អបន្ទាប់ពីបានគ្រឿងក្រៅយើងអស់ហើយគឺយើងមកដល់ផ្ទះដល់ពេលដែលយើងត្រូវចាប់ផ្ដើមចម្អិនហើយថ្ងៃនេះសូមនាំអ្នកទាំងអស់គ្នាមកមើលខ្ញុំហ៊ានធ្វើម្ហូបនៅខាងក្រោយផ្ទះម្ដងដើម្បីឲ្យរៀងស្រស់ស្រាយជាងមុនបន្តិចចាប់ផ្ដើមដំបូងគេគឺស្លឹកខាត់ណាហ្នឹងដំបូងហ្នឹងរៀងអដេដុំតិចដោយសារតែខ្ញុំអត់ដឹងថាត្រូវធ្វើមិនទើបអាចយកស្លឹកហ្នឹងបានព្រោះបើកាត់ដុំដុំទៅវាខាតខ្ញុំនឹកឃើញដល់មាន់ស្ពៃខៀវលើកមុនមានតែជ្រៀកស្លឹកហ្នឹងដូចខ្ញុំជ្រៀកស្លឹកស្ពៃខៀវដែរហើយទុកបដូលហ្នឹងទុកឲ្យម៉ាក់ខ្ញុំឆាបានអញ្ចឹងណានេះអ្នកទាំងអស់គ្នាលើកមុនហ្នឹងក៏ខ្ញុំធ្វើការជ្រៀកអញ្ចឹងដែរគ្រាន់តែលើកមុនហ្នឹងគឺស្លឹកស្ពៃហាងស្ពៃខៀវប៉ុន្តែលើកនេះគឺស្លឹកផ្កាខាត់ណាម្ដងជ្រៀកបានហើយញ៉ាំឡើងខ្ចប់បន្ទាប់មកយកទៅលាងហើយស្លឹកនេះរៀងប្រឡាក់ដែរហ្នឹងហើយខ្ញុំលាងម្ដងមកស្លឹកម្ដងមកស្លឹកទំហំតែស្អាតដល់វគ្គគ្រឿងទេសចេបចប់យើងហើយអ្នកទាំងអស់គ្នាខ្ញុំនិយាយពីថាថ្ងៃហ្នឹងដូចលេងលកឡអញ្ចឹងសូម្បីតែគ្រឿងទេសហ្នឹងខ្ញុំត្រូវមើលរបៀបហាន់គេមុនសិនតែគេហាន់ប៉ុនប៉ុណ្ណាដុំប៉ុនប៉ុណ្ណាអញ្ចឹងណាចាចែនេះមើល YouTube មិនគឺធ្វើអញ្ចឹងតាម YouTube មកអត់ហ៊ានធ្វើខុសសូម្បីតែមួយបន្តិចទេខ្លាចញ៉ាំអត់កើតខ្ញុំចង់ដឹងថាទាំងអស់គ្នាថាគេមានម៉ាស៊ីនហាន់គល់ស្លឹកគ្រៃអត់ព្រោះដោយសារខ្ញុំហាន់គល់ស្លឹកគ្រៃម្ដងម្ដងគឺយូរខ្លាំងមែនតើទុំហមតាហើយគល់ស្លឹកគ្រៃ3គល់ហ្នឹងចង់5 10នាទីឥឡូវយើងចូលទៅដល់ស្លឹកក្រូចយើងម្ដងខ្ញុំហាន់ល្អិតល្អិតចឹងទៅហើយនឹងខ្ញីអីមិនខ្ញីអ្នកនរគ្នារំដេងហ្នឹងហើយរំដេងខ្ញុំចិត្តសបកចេញហើយធ្វើការចិតចំណិតវាទុយទុយដើម្បីឲ្យពេលយើងក្លុកទៅវាឆាប់ម៉ត់ហើយនេះគឺខ្ញុំចិត្តសបកល្មៀតហើយល្មៀតហ្នឹងគ្រាន់តែចិត្តសបកហ្នឹងចង់អស់សាច់ល្មៀតបាត់ហើយលោកអើយលោកតោះមកយើងធ្វើការបកសបកខ្ទឹមក្រហមរបស់យើងចេញហើយយើងចិតវាជា4ដុំទុយទុយបែបនេះមកបន្ទាប់ពីខ្ទឹមក្រហមយើងបានពុះរួចរាល់ហើយអស់ខ្ញុំដាក់2មើមហ្នឹងហើយខ្ញុំដាក់ជាមួយនឹងខ្ទឹមសរបស់យើង4 5មើមបន្ថែមដែរអ្នកទាំងអស់គ្នាបន្តមកទៀតខ្ញុំបានយកម្ទេសឆ្អើហ្នឹងដែលត្រាំទឹកហ្នឹងយកមកលាងបន្ថែមទៀត3 4ទឹករួចហើយសំយកវាមកហាន់អ្នកទាំងអស់ ទាំងអស់គ្នាប៉ុន្តែខ្ញុំមានអារម្មណ៍ថាខ្ញុំត្រាំទឹកយូរពេកទៅវាហាន់អត់ចង់ដាច់ទេវាល្អិលលិចល្អិលកើតទំហំតែដាច់ឡើងម៉ត់អស់លីងនិយាយសួរស្ដាប់គឺបែកម៉ាំហ្មងដល់បញ្ហាខ្ទិះដូងវិញដាក់ទូទឹកកករៀងយូរទៅវាកកទៅពេលសួរគ្រួសារខ្ញុំទៅគាត់ថាឲ្យក្លុកតង្កកហ្នឹងទៅមានអារម្មណ៍ដូចវាអត់អីវាអត់ខូចទេគ្រាន់វាកកអញ្ចឹងខ្ញុំធ្វើការដាក់គ្រឿងទាំងអស់ដែលខ្ញុំបានហាន់មិញហ្នឹងបញ្ចូលគ្នាចូលទៅម៉ាស៊ីនក្លុកគ្រឿងហើយធ្វើការក្លុកវាដល់ម៉ត់តែភ្លេចប្រាប់ខ្ទិះដូងមិញហ្នឹងខ្ញុំដាក់250 ml អ្នកទាំងអស់គ្នាធ្វើការហិតបន្តិចសិនមុននឹងយើងចាក់ចេញដាក់ចូលចានពេលដែលចាក់គ្រឿងហ្នឹងមកហើយអស់យើងចាប់ផ្ដើមដាក់គ្រឿងទេសចូលខ្ញុំដាក់ទឹកត្រីហ្នឹង2ស្លាបព្រាបាយហើយសម្រាប់ស្ករសវិញគឺដាក់ចិត្តមួយស្លាបព្រាបាយនិងអំបិលមួយចុងស្លាបព្រាកាហ្វេដែរបន្ថែមជាមួយនឹងពងមាន់មួយដែរអ្នកទាំងអស់គ្នា ភ្លេចសាច់មាន់ ថ្ងៃចាធ្វើចូលធ្វើឡើងអត់ទៅលាងអត់ហាន់សាច់មាន់ទេតតចិត្តដល់ពេលដាក់សាច់មាន់ហ្មងបាននឹកឃើញសាច់មាន់ហើយចង់និយាយថាសាច់មាន់ខ្ញុំមានជើងរត់ទៀតដើររកសាច់មាន់ពេញផ្ទះរកអត់ឃើញហួសចិត្តខ្លួនឯងហ្មងអត់ដឹងថាខ្លួនឯងទុកសាច់មាន់នៅណាឥឡូវយើងមកធ្វើការលាងសាច់ទ្រូងមាន់របស់យើង4 10ទឹកដើម្បីឲ្យវាជ្រះឲ្យអស់កន្លែងណាអត់យកគឺខ្ញុំកាត់វាចោលចឹងពេលដែលលាងសាច់មាន់ហើយខ្ញុំដាក់វាឲ្យស្រស់ទឹកសិនខ្ញុំមកហាន់ស្លឹកខាត់ណារបស់យើងជាចំណិតចំណិតបែបនេះសិនខ្ញុំធ្វើតាម YouTube ដែរខ្ញុំឃើញគេហាន់អញ្ចឹងណាបន្ទាប់មកបានយើងមកហាន់សាច់មាន់តាមក្រោយសាច់មាន់ខ្ញុំហាន់វាជាដុំដុំប៉ិនប៉ិនមេជើងយើងណាអ្នកទាំងអស់គ្នាអេមែនឯងរៀងទូចជាងមេជើងបន្តិចទើបយើងដាក់វាចូលទៅក្នុងគ្រឿងហើយកូរវាឲ្យសព្វបិទទុកសិនដល់វគ្គសបាយហើយវគ្គនេះសបាយខ្លាំងហ្មងខ្ញុំត្រូវមកលាងស្លឹកចេកនឹងឲ្យស្អាត4 10ទឹកហើយបន្ទាប់មកយកវាទៅចាក់ជាកតោអញ្ចឹងក្រោយពីជួតលាងវាស្អាតអស់ហើយនៃកាត់តតឹងហ្នឹងខ្ញុំដាក់កាត់គ្នាអ្នកទាំងអស់គ្នាមួយប្រឈមមួយផ្ដេកអញ្ចឹងណាក្នុង YouTube គេប្រាប់ថាធ្វើអញ្ចឹងបានវាអត់លហៃកតងយើងបន្ទាប់មកយកឈើចាក់ធ្មេញយើងហ្នឹងកាត់ជាពីរជាពីរមកហើយញាត់វា4ផ្នែកបែបនេះឲ្យវាជ្រុងអញ្ចឹងដូចកូនចានអញ្ចឹងសបាយមែនតែនបន្ទាប់ពីកតងយើងរួចរាល់គឺយើងចាប់ផ្ដើមដាក់ជាមួយស្លឹកខាត់ណាចូលហើយយើងដាក់អាម៉ុកសាច់ធុងមាន់យើងចូលតំណងរបស់គេអ្នកទាំងអស់គ្នាប៉ុន្តែមានអារម្មណ៍ថាដូចកាខ្ញុំលេងធ្វើម្ហូបកាលពីនៅក្មេងៗអញ្ចឹងខ្ញុំលកឡខ្លាំងហ្មងតាមមកសាច់ទ្រូងមាន់យើងនឹង5ចានឡើងល្មមបន្ទាប់មកចាប់ផ្ដើមទៅដាក់ឆ្នាំងចំហុយដាក់ទឹកចូលឲ្យប៉ុណ្នេះហើយខ្ញុំដាក់ឆ្នាំងចូលរហូតដល់ទឹកនឹងពុះសិនទើបខ្ញុំធ្វើការដាក់អាម៉ុករបស់យើងចូលអញ្ចឹងលើកទី1ហ្នឹងគឺដាក់បានតែ3ចានណាយើងដាក់វារយៈពេល20នាទីខ្ញុំឆ្លៀតពេលហ្នឹងមកធ្វើការឆាជាមួយនឹងខ្ទិះដូងរបស់យើងដើម្បីទុកដេកពីលើអាម៉ុកហ្នឹងដាក់អំបិលមកចាប់ជាមួយនឹងម្សៅឆាដើម្បីឲ្យវាខាប់ខាប់កូរឲ្យសព្វពេលវាពុះចាក់វាទុកម្លែកមកធ្វើខ្ទិះដូងហើយអាម៉ុកឆ្អិនល្មមតែម្ដងតោះយើងធ្វើការចាប់អាម៉ុកដែលឆ្អិនចេញហើយដាក់អាអត់ទាន់ឆ្អិនហ្នឹងចូលទៅចំអិនវាបន្តទៀត20នាទីដែរដល់វគ្គយើងដេកចានហើយអ្នកទាំងអស់គ្នាអញ្ចឹងយើងធ្វើការដាក់ខ្ទិះដូងមួយស្លាបព្រាមួយស្លាបព្រាលើហ្នឹងខ្ទិះដូងហ្នឹងធ្វើឲ្យអាម៉ុកហ្នឹងឈ្ងុយមែនតើខ្ញុំដេកម្ទេសហាន់បន្តិចស្លឹកក្រូចសើចបន្តិចនេះគឺរូបរាងអាម៉ុកសាច់ទ្រូងមាន់របស់ខ្ញុំអ្នកទាំងអស់គ្នាមិនដែរមកឲ្យយើងដល់ពេលហៅអ្នកកំងគណៈកម្មការរបស់យើងមកភ្លក់អាម៉ុករបស់គាត់ហើយខ្ញុំអត់ដឹងទេញ៉ាំកើតមិនកើតអ្នកទាំងអស់គ្នាចាំមើលតាមនឹងទៅ ខ្ញុំដូចច្រឡំគ្រីអត់ឈ្ងុយខ្ទិះដូងហើយរសជាតិមានច្រៀងគ្រីតិចតិចហើយអត់ ទាំងអស់គ្នាខ្ញុំធ្វើមកមួយថ្ងៃវល់ល្ងាចមិនបានទៅចេញរសជាតិស្លការីវិញនេះហើយបើខ្ញុំវិញភ្លក់ខ្លួនឯងហើយមានអារម្មណ៍ថាអស់សង្ឃឹមខ្លាំងណាស់ អត់អត់សង្ឃឹមហ៎អង្គុយធ្វើឡើងមួយថ្ងៃថ្ងៃនេះខ្ញុំឃើញពី process ក្នុងការធ្វើហ្មងខ្ញុំដឹងថាហត់ប៉ុណ្ណាទៅទិញហើយត្រូវមកធ្វើរៀបចំហើយសំខាន់ដល់ដាក់ប្លង់ថតទៀតអញ្ចឹងខ្ញុំឲ្យ10លើ10 ចេះតែប្រឹងលែបឯនេះ អត់ទេឆ្ងាញ់មែនឆ្ងាញ់តើនិយាយមែនតើ ឌូបាយហើយ យ៉ាសំណួរនេះតាមពិតទៅសួរចង់ផ្ចាញ់ប្តីទេព្រោះខ្ញុំគិតថាគាត់កុហកខ្ញុំថាឆ្ងាញ់ព្រោះខ្ញុំអត់ចេះញ៉ាំហ្មងតែមានណាឌូបាយមកមួយចានណាអ្នកទាំងអស់គ្នាគាត់ញ៉ាំទាំងអស់ហលេងហើយអាមក3ហ្នឹងណាគាត់ញ៉ាំអស់ឡើងចង់2ហើយជាមួយបាយមួយចានហ្នឹងអត់ដឹងថាប្តីខ្ញុំគាត់កុហកខ្ញុំឲ្យខ្ញុំសប្បាយចិត្តឬក៏មិនបើខ្ញុំនេះវិញណាគឺអត់ចេះញ៉ាំហ្មងតែពេលឲ្យម៉ាក់ខ្ញុំភ្លក់ម៉ាក់ខ្ញុំក៏គាត់ថាឆ្ងាញ់ដែរអញ្ចឹងចាត់ទុកថាម្ហូបរៀនលើកនេះជោគជ័យហើយអរគុណមែនតើអ្នកទាំងអស់គ្នាសម្រាប់ការតាមដានជួបជាមួយខ្ញុំអាយលីននៅវីដេអូក្រោយ។